សម្រាប់ MacBook Air M2 យើងឥឡូវគឺចេញទៅមួយគ្រឿងទៀតហើយគាត់មក unboxing ផ្ទាល់តែម្ដងហើយគាត់ទៅនៅរៀននៅវិទ្យាល័យទេប៉ុន្តែគាត់ត្រូវការប្រើប្រាស់ laptop អីចឹងណាក៏ recommend គាត់ឲ្យប្រើជាមួយនឹង MacBook Air M2 តែម្ដងទៅដោយសារតែតម្លៃឥឡូវគឺយើងតម្លាក់តម្លៃលក់ត្រឹមតែ769ណាទេគឺតម្លៃគឺល្អខ្លាំងមែនទែនបានជាមួយនឹង RAM 6ដល់ 10 G ហើយ storage 256 G អេក្រង់13.6 inch ជាប្រភេទ Liquid Retina display អញ្ចឹងថ្ងៃនេះគឺគាត់ unboxing យកទៅរៀនផ្ទាល់តែម្ដងជាមួយនឹងពណ៌ Midnight បាទគឺ special អរគុណខ្លាំងមែនទែនសម្រាប់មកជួយគ្រប់គ្រងហើយក៏ទុកចិត្តពីហាងយើងផងដែរអញ្ចឹងអរគុណច្រើនខ្លាំងមែនទែនតែម្ដងបាទអញ្ចឹងបងប្អូនដែលចង់បានជាមួយនឹង MacBook Air M2 ថ្មីប្រអប់ក៏យើងមានលក់ដូចគ្នាហើយនេះគាត់បានធ្វើការ unboxing ចេញមកជាមួយនឹងពណ៌ Midnight គឺស្អាតខ្លាំងមែនទែនបាទហើយបើនិយាយពីរូបរាងអីវិញគឺបងប្អូនប្រកាសជាដឹងមកច្រើនហើយថារូបរាងវាគឺមិនខុសប្លែកអីខ្លាំងប៉ុន្មានទេបាទពី MacBook Air M4 បាទ M4 M2 អីរូបរាងស្តៀងស្តៀងតែគ្នាទេបាទខុសតែ chip ខាងក្នុងទេហើយបងប្អូនដែលចង់បានអីគឺអាច contact មកបានតាម Telegram របស់ខ្ញុំដាក់ link នៅខាងក្រោម profile ដូចគ្នាបាទហើយឥឡូវនេះយើងមើលពីសកម្មភាពយើងវិញម្ដងបាទជាមួយនឹង MacBook Air M2 នេះគឺយើងធ្វើការ set up កម្មវិធីអីជូនគាត់មកកា play យកទៅរៀនគឺមកស្រួលតែម្ដងហើយបើថ្មវិញខ្ញុំខ្ញុំបានបញ្ជាក់ដដែលដែរចឹងថ្មគឺកាន់សាហាវខ្លាំងមែនទែនបងប្អូនប្រើមុំមុំមួយថ្ងៃឬក៏បងប្អូនប្រើតិចតួចអាច2ថ្ងៃបានសាកថ្មម្ដងបាទអរគុណ។